ສົມອັນເຈີຍອົງຄຸຈອງຈຸມແດກະມັນຕໄດ້ຈຳນາການພິພາກສາດັ່ງດາວຈົ່ມປູສັກໄສຊົມຫມໍໄນຫາຈັນໃຫ້ຊິໄດ້ມັນຕນີ້ອົງຈຸມແດສົມບຸກຄົນວິທິກາຕື បាទសិនជាមានសំណួរត្រូវសួរដល់សាក់សៃរំនេះសូមអញ្ជើញមេធាវីការពារក្តីសូមអរគុណលោកប្រធានសូមគោរពលោកចៅក្រមជាតិនិងអន្តរជាតិលោកមុំណៃនៅម៉ូ 13 លោកថាលោកមានភារកិច្ចពីរមួយគឺដាំដំឡូងទីពីរអង្គុយស្ដាប់សមមិត្តដូចសួរចម្លើយគឺបានតែថាលោករៀនសូត្រសួរចម្លើយអញ្ចឹងតើនៅម៉ូ 13 លោកសួរចម្លើយបានប្រហែលប្រមាណអ្នកលោកអាចស្មានបានទេ Xong chim rep lúc mẹ thư vi Nữ Màu đọc bấy Xong xua chim lái ban Và hai chia Đọc nát ấy bằng năng tê Bát xong ọc cún Bực mình nữ Màu đọc bấy Lúc ban miên và sát tha Lúc khơi lên nhẹ tốt bì nhẹ តើអ្នកទោះពីអ្នកនោះលោកស្គាល់ឈ្មោះទេឈ្មោះអីខ្លះសូមជម្រាបប្រសាសន៍លោកបើតាមខ្ញុំចាំចាំច្បាស់ម្នាក់ម្នាក់ទៀតមិនច្បាស់ទេម្នាក់ដែលចាំច្បាស់គឺឈ្មោះសុកហើយម្នាក់ទៀតដែលចាំមិនច្បាស់ប្រហែលជាឈ្មោះហេង បាទសូមអរគុណលោកមានដឹងទេតើគាត់ដូចគេលេងគាត់ទៅវិញហ្នឹងគាត់ដោយមូលហេតុអីបានគេលេងទៅវិញបញ្ហានឹងខ្ញុំក៏មិនដឹងច្បាស់ដែរអានឹងគឺថាជាភារកិច្ច ដែលមិត្តដូចគាត់ទទួលការណែនាំពីខាងលើយ៉ាងម៉េចខ្ញុំមិនដឹងទេបាទសូមអរគុណនៅម៉ូ 13ហ្នឹងគេចែកជាពីរកន្លែងមានមួយគេថាម៉ូ 13កមួយទៀតម៉ូ 13ខតើលោកដែលទៅម៉ូ 13ខដែរឬទេខ្ញុំកាលមុនខ្ញុំក្រឡំមិនបានថា ម៉ូ 13កឬម៉ូ 13ខទេតែក្រោយមកបានដឹងគឺខ្ញុំបានមុននឹងណែខ្ញុំទៅដល់អំឡាំងនឹងមិនដូចបាននាំខ្ញុំចូលអត់ម៉ូ 13ខនឹងមកផ្លែតហើយបានហួសទៅណែអំឡាំងទៅសូមអរគុណ អញ្ចឹងនៅម៉ូ 13ខហ្នឹងគេលោកអត់បានដឹងថាគេឲ្យអ្នកទោះធ្វើអីខ្លះលោកបានដឹងដែរខ្ញុំអត់បានដឹងរឿងគេឲ្យធ្វើអីខ្លះទេសូមអរគុណនៅម៉ូ 13តដែលនេះនៅពេលដែលគេដោះលែងលោកហ្វ្រង់ស័របីសូតលោកដឹងដែរទេហើយលោកនៅទីនោះដែរឬទេ សូមជម្រាបលោកមេធាវីគេតោះលែងវីសូនឹងខ្ញុំមិនតាន់បានទៅដល់ផងមិនតាន់បានទៅនៅទីនោះផងហើយខ្ញុំក៏មិនដឹងថាមានអ្នកទោះណាវីសូនឹងដែរសូមអរគុណអំពីជំនួសប្រដាប់អាវុធលោកបានជម្រាបប្រាប់ អង្គសវនាការថាយួនដែលចាប់បានរួចបញ្ជូនមកស 21
Luk ban kam not tha chi yun chlien pien lep tuk day Campuchia an chang men te. Som chim rep sa luk thim me thi vi ni che ka pit. Som o kun cho yo thia ro bo Campuchia pra chia tha pa tay da cho tuk day yun pien nu. Ta luộc bàn đằng tế. Bên lúc nhóm mình bàn đằng tế. Có vấn đề tạm nhóm xoắn thán thả. Cả vầy khi tôi bình tâm áo tay để đánh khi cho lại ngài. Sống ở cún. Nữ xo mập hầy mùi nâng chương ai. Lúc miền sqoal bốc lực bếp so mà phây mùi tế. Nếu so mà phây mùi chung phô bếp, nhóm mình bán sqoal chú bạc tế. Còn đã lưu chung mùa tri mùi bản năng. Bà lúc sqoal mình chứ ba, ta lúc miên đăng thà nư bốc lực bếp, nư so mà phê mùi nâng miên phết chìa srei tế. So mà tổ khâm mình đăng đài. Xong ọ cún. Lúc chìa nẹ xua chùm lời, lúc đai bà tè khơi. Vị nây săn thị ba tiang đọc khó đại rử tê. Xong chim rê bà xa lũng mê thơ vi khâm mân đào khơi nhỉ. Xong ọ cún. Xong lũ bình chiếc ở bàn chợ bát. Ta chấm lai xa rập hiếp rộ bỏ lúc xa xa cha mà hạ bà rì nhà phương tân. Quát xa xê đòi khuôn quát tố chênh bì xuất thì chất quát nó, rồi tố lại quát. Rứ có miên kê bà khách bà khám quát. Hai lúc xăng khép chấm lai ni, tự ai đích rứ giang mạch xông lúc bà chạy. Bà nhà xua chấm lai lúc. Phần tấn bà có chơi khám xùa hỏi khuyên ca bằng khách bằng khóm ấy có tề đối chứa lúc rù khám chào xe như chẳng kỳ thả ôi có như vậy tam sẽ rầy rỡ xông ở cún. Nếu so mà phê muối, rộ bíp, rộ bóp, cực cồng, chặt chay anh ca nghĩa, ca ấn lôn hào nát, chia bật thiên. Hói đó bích lăng chia bật thiên. Ta miên ca prai prua rộ bíp cực cồng, chặt chay anh ca nghĩa đại rì tê, rứ có tục nực đó đại là. Xong. Chim rep bà sa lộp. Lbib lbob. Knyom. Vi pet al ku. Baha bai knyate. Som okun talaka. Kim osum nu. Som oi luk mi tv andra chit. Suman ta. Som okun. Sớm chơi, mẹ thì vì cà phê ăn rạ chiên. Merci, monsieur le président.
Bonjour, monsieur le témoin. Je suis François Roux, le deuxième avocat de Douc. Et je voudrais vous poser encore quelques questions. Cependant, je veux être loyal avec vous. Comme vous l'a rappelé mon confrère Maître Werner hier, quand vous répondez, vous êtes obligé de dire la vérité. Mais si vous ne souhaitez pas répondre, vous pouvez garder le silence comme vous l'avez fait ce matin. Par contre, toujours pour être loyal avec vous, je dois vous dire que vous ne devez pas croire les coprocureurs lorsqu'ils disent qu'ils ne peuvent pas vous mettre en accusation. La défense vient de recevoir entre midi et deux un document intitulé « Réponse écrite des coprocureurs à l'exception préliminaire soulevée par la défense et par laquelle elle s'oppose à l'applicabilité du code pénal cambodgien de 1956 ». Au paragraphe 20 de ce document, les coprocureurs écrivent « En ratifiant la Convention contre la torture, le Cambodge a contracté l'obligation absolue de poursuivre toute personne présumée responsable d'actes de torture. » Donc ce qui vous a été dit oralement n'est pas la même chose que ce qui est écrit par les coprocureurs. Alors pour ma part, M. Manai, j'ai juste quelques questions qui vous concernent plus directement. Vous avez expliqué à la Chambre Your Honor, as I reminded Learned Counsel yesterday, matters such as these in relation to Rule 28.8 should be discussed in camera, and this is the second time the Defence Counsel has gone into this in detail, not in camera. And secondly, there may well be a translation issue, but that certainly wasn't the position put forward by the prosecution yesterday, that no prosecution may be possible at all. It was put forward that it is very remote, but that certainly wasn't the position put forward. I would ask that if Council would like to raise these matters, these delicate matters, they've been done in the appropriate manner under Rule 28.8, and otherwise, he just put questions to the witness rather than raise this issue inappropriately. Thank you, Counsel. ព្រះសរុដែលជាមេធាវីការពារក្តីថានីតិដែលអង្គជំរះបុគ្គលវេទិកាទៅមេធាវីការពារក្តីគឺឲ្យមេធាវីតាំងសំណួរសួរពាក់ព័ន្ធនឹងអង្គហេតុដែលបានចោទប្រកាន់ទៅលើរឿងក្តីរបស់លោកអង្គជំរះមិនបានបុគ្គលវេទិកានេះទៅឲ្យលោកធ្វើសេចក្តីថ្លែងការណ៍ផ្សេងពីការតាំងសំណួរទេ បញ្ហាទី 2
ឬក៏បង្ហើបបញ្ហានោះទីហើយអង្គជំរះក៏បានរៀបចំចាត់ចែងចាត់តាំងមេធាវីមួយរូបជំនួយដើម្បីពិគ្រោះពិភាក្សាយោបល់ចំពោះសំណួរឬក៏សុំឲ្យសាក្សីរូបនេះធ្វើអះអាងណាមួយដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនគាត់រួចហើយដែរ ដូច្នេះវេទិកានេះជំរាបមេធាវីកាពីក្តីថាលោកមានប្រសិទ្ធលោកក្នុងការសួរសាក្សីរូបនេះនៅអ្វីដែលបំណងស្វែងរកការពិតមិនអនុញ្ញាតឲ្យលោកធ្វើសេចក្តីថ្លែងការណ៍ក្រៅផ្សេងពីការតាំងសំណួរចំពោះសាក្សីរូបនេះឡើយ Merci, Monsieur le Président. Je rappelle respectueusement à la Chambre que le procureur national a commencé ses questions ce matin en indiquant aux témoins qu'il ne risquait rien parce que les faits étaient J'y venais quand mon confrère m'a interrompu et j'indiquais à monsieur le témoin que vous avez indiqué à la chambre dans quel contexte vous êtes rentré dans la révolution. Je voudrais que vous expliquiez à la Chambre quelles étaient vos raisons personnelles, M. Manai, de rejoindre la révolution. សូមជម្រាបលោកមេធាវីមូលហេតុដែលខ្ញុំចូលរួមក្នុងបដិវត្តន៍ព្រោះកាលខ្ញុំរៀននៅថ្នាក់ទី3រៀនប្រវត្តិសាស្ត្រសូវៀតហើយនិងប្រវត្តិសាស្ត្រចិនទៅឃើញបញ្ហាកុម្មុយនិស្ត Alors, une fois que vous avez rallié la révolution, vous avez dit à la Chambre, on nous disait de nous reconstruire selon la ligne politique. Qu'est-ce que ça signifiait pour vous, vous reconstruire ? Vous étiez déjà un communiste convaincu, d'après ce que vous nous dites. Alors, qu'est-ce que ça signifiait pour vous, vous reconstruire? នឹងគោលចំហឲ្យទៅជាវណ្ណៈអធនគឺឲ្យមានតែបាតដៃទទេគ្មានជាប់ចម្ពាក់ចម្ពិននិងទ្រព្យសម្បត្តិអីដល់ទីទៀតទេគឺមករស់
Est-ce que vous pensez avoir réussi à vous reconstruire? Ta lok chue te ta lok tatu ban chuk chek nong ka ko sang khluon lok som chimreap prasah lok methavi khnyom chue pi pro tha ai khnyom ka ko sang khluon khnyom khnyom che nak rotaka che sastracha che vanna អនុធនធ្នាក់លើដល់ខ្ញុំខំកសាងខ្លួនឲ្យទៅជាកសិករទៅជាមានឋានៈវណ្ណៈជាកម្មករបានអានឹងហើយបានជាបដិវត្តអនុញ្ញាតឲ្យខ្ញុំចូលជាបតិជននោះ Lors des séances de vie, que l'on appelle aussi séances d'autocritique, quels défauts vous vous trouviez devant les autres? សូមជម្រាបប្រសាសន៍លោកនៅក្នុងការប្រជុំជីវភាពខ្ញុំសង្កេតឃើញខ្លួនខ្ញុំវាមានវិបត្តិខ្លះគឺវានៅជាប់កំអែលនៃសង្គមចាស់ខ្លះដែលកំចាត់មិនទាន់អស់នៅឡើយ Aujourd'hui, M. Mamnai, 30 ans après, quel regard vous portez sur cette période de votre vie? យល់អំពីរបបនោះរបបឥឡូវនេះឬក៏របបសម័យនោះ Sur ce que vous-même aujourd'hui vous pensez du régime du Kampuchea démocratique Que pensez-vous aujourd'hui du régime du Kampuchea démocratique? អត់ឃ្លានចឹងហើយគឺក្រោយពីធ្វើសង្គ្រាមហើយដល់ខ្ញុំឃើញថាវាល្អមួយមកគំនិតមួយគឺឯករាជ្យម្ចាស់ការសំស្របនឹងខាងពុទ្ធសាសនាថាអត្តោហិអត្តាហិអត្តោនិយោថា គឺខ្លួនទីពឹងខ្លួននេះជាទស្សនៈដែលល្អដែរ Savez-vous, monsieur Mamnai, combien de personnes ont été tuées à S21 ថាតាមានមនុស្សប្រមាណណាដែលគេបានសម្លាប់ចោលនៅស.21សូមជម្រាបលោកមេធាវីខ្ញុំគ្មានភារកិច្ចតួនាទីអីដឹងរឿងអស់នេះទេ
Savez-vous, Monsieur Mamnai, combien de personnes sont mortes au Cambodge pendant le régime du Kampuchea démocratique? Regrettez-vous, M. Mamnai, d'avoir été interrogateur à S21? Mình vô bánh hà này thì xong lúc mê thư vi bình chạm. Avez-vous des regrets aujourd'hui d'avoir été interrogateur à S21? Xong chim rếp và xa lộ. Ca miền ca sọc xa nhó, vừa miền ca sọc xa khá hai. Cứ mình mến ọt đề. Pouvez-vous développer? សំណួរតើលោកអាចបញ្ជាក់បន្ថែមទៅលើចំណុចដែលលោកថាសោកស្ដាយនេះដែរឬទេ Est-ce que ça veut dire que vous n'avez pas de regrets pour ceux que vous mettez dans la catégorie des gens moins bien et qui ont été écrasés? Est-ce que c'est ce que je dois comprendre? Merci, monsieur le témoin. Merci, monsieur le procureur. Si vous avez d'autres témoins comme celui-là, n'hésitez pas. សូមអរគុណលោកហើយបើសិនមកលោកមានសាក្សីប្រភេទនេះទៀតនោះខ្ញុំរីករាយណាស់ដែលឲ្យលោកជើញកោះមកគឺសហប្រញ្ញាបាទសូមបើសិនជាលោកមានសាក្សីបែបនេះទៀតឲ្យលោកកោះមកបងដល់ការនៃការស្ដាប់សក្ខីកម្មសាក្សីឈ្មោះមុំណៃហើយច័ន្ទឃើញថា ដល់ទីបញ្ចប់ហើយហើយភាគីមេធាវីកាពីគាត់មានពេលនៅច្រើនប៉ុន្តែគាត់អត់មានសំណួរសួរទៀតទេដូច្នេះអង្គជំរះ
ខ្ញុំសូមថ្លែងអំណរគុណចំពោះលោកមុំណៃដែលលោកបានចំណាយពេលវេលាជើញចូលរួមនៅក្នុងការផ្ដល់សក្តិកម្មនៅចំពោះមុខអង្គជំនុំជម្រះតាមការស្នើសុំរបស់ ឥឡូវនេះដោយសារមានមតិយោបល់ថាអនុវត្តទៅតាមនីតិវិធីដែលធ្លាប់អនុវត្តមកហើយនៅការផ្ដល់ការសង្កេតឬការកត់សម្គាល់ពីជំនាញចោតនៅសក្តិកម្មដែលបានធ្វើឡើងដោយដើមម្ដងរដ្ឋប្រវេណីឬក៏សាក់សីដូច្នេះពេលនេះគឺខ្ញុំយល់ស្របតាមយោបល់របស់ចក្រមមួយចំនួនដែលបានលើកឡើងពីបញ្ហានេះ ទុកលទ្ធភាពជូនទៅជូនចាប់ចោតដើម្បីធ្វើការសង្កេតឬក៏កត់សម្គាល់លើសក្តិកម្មដែលបានផ្ដល់ដោយសាក្សីមុំណៃកន្លងមកនេះប្រសិនបើជូនចាប់ចោតមានអង្គជំនះអនុញ្ញាត សូមគោរព លោកប្រធាន តំបង ខ្ញុំសូមជូនការចាប់អារម្មណ៍ អំពី ជីវិតឯកជនរបស់ខ្ញុំ ចំពោះបងមុំណៃ ហើយនិងចំពោះមិត្តប៉ុន ដោយប្រៀបធៀបគ្នា ខ្ញុំពិតជាធ្ងន់ទៅខាងមិត្តប៉ុន មែន នេះជារឿងពិត សូមជូនឧទាហរណ៍ 2 ឧទាហរណ៍ទី 1 គឺមុននឹងខ្ញុំសម្រេចតំណែងមិត្តរំជាប្រពន្ធខ្ញុំខ្ញុំសួរយោបល់មិត្តប៉ុនអត់មានបានសួរយោបល់បងមុំណៃទេទី 2 ក្រោយ 17 មេសាមរយៈខ្ញុំស្នើសុំមិត្តរំរៀបការមិត្តរំក៏មិនព្រមក៏ចង់និយាយពេលម្ល៉េះមានការតិចវែករវាងខ្ញុំទាំងពីរអ្នកគូតំណែង ຖືឲ្យខ្ញុំអស់សង្ឃឹមបងមុំណៃអត់ហ៊ានថាអីឲ្យខ្ញុំទេមានតែមិនប៉ុនទេហ៊ានចូលទៅជិតខ្ញុំហើយស្ដីឲ្យខ្ញុំថាបងដូចអើយឲ្យល្មមបងរំកាត់ជាកម្មាភិបាលម្នាក់ដែរបងឯងមិនមើលមិនទីភូមិភិបាលពិសេសគេទៅភ្នំពេញអស់ហើយនៅតែយើងប្រមាណអ្នកក្បាលមិញម៉ងមិញម៉ងវិញមិនដឹងជាស្លាប់ឬរស់ដោយអង្គការចាប់ឬមិនចាប់ឥឡូវបងរំកាត់រៀបការជាមួយបងឯង លោតកត់មានម៉ៃឬក៏ស្លាប់ទាំងកត់ទៀតគិតបងឯងគិតយ៉ាងម៉េចនេះបញ្ជាក់ឲ្យឃើញថាមិត្តប៉ុនគេហ៊ានជាមួយខ្ញុំប្រុសខ្ញុំគេស្គាល់ចិត្តខ្ញុំឯងយ៉ាងណៃខ្ញុំអត់បានជឿទុកចិត្តបងមុំណៃដល់ថ្នាក់បងមុំណៃហ៊ានស្រីឲ្យខ្ញុំប៉ុណ្ណឹងទេមូលហេតុអីសូមជម្រាបអង្គជំនុំជម្រះថាខ្ញុំហើយនឹងមិត្តប៉ុនម្យ៉ាងកូនសិស្សកត់លេខ 3 ជាមួយគ្នាម្យ៉ាងទៀតផ្ទះកំណើតខ្ញុំហើយនឹ
តចុងក្រោយនេះគឺចេញតនៅតំបន់25ខាងស្អាងកោះធំកំសត់កំររជាមួយគ្នាបិះទៅងប់ទាំងពីរនាក់ហើយពេលចាប់ផ្ដើមកសាងមន្ទីរ13ខ្ញុំទាំងពីរនាក់មិនប៉ុនខំខ្ញុំឲ្យធ្វើអីក៏ធ្វើនឹងដែរខំសួរខំអី
ឯយ៉ាងណៃបងមកថ្ងៃដោយគាត់បានបញ្ជាក់ជូនអង្គសាវនាការហើយឆ្នាំ1973បានគាត់ទៅដល់នោះខ្ញុំរញការងារសួរឲ្យគាត់ខ្ញុំឃើញមិនជឿនលឿននេះមនុស្សសេចក្តីតនាការងារគាត់ធ្វើឲ្យខ្ញុំនេះដែរនេះខ្ញុំជំរាបឲ្យត្រង់ខ្ញុំពិតជាល្អៀនទៅខាងប្រព័ន្ធមែនអត់ប្រកែកទេក៏ប៉ុន្តែក្រោយមកការអសមត្ថភាពរបស់ខ្ញុំធ្វើឲ្យគ្រួសារពីរគ្រួនេះ ស្លាប់ អស់រលីងមិត្តប៉ុនស្លាប់ទាំងខ្លួនស្លាប់ទាំងប្រពន្ធស្លាប់ទាំងកូនពីរនាក់បងម៉មណៃអស់ប្រពន្ធអស់កូនបួននាក់អានឹងវាទៅរឹបផ្សេងមួយទៀតទៅហើយក៏ប៉ុន្តែស្ទើរតែអារម្មណ៍មុនថ្ងៃ7មករាខ្ញុំពិសេសមុនឆ្នាំ1974ខ្ញុំធ្ងន់មិត្តប៉ុនជាងឥឡូវមិត្តប៉ុនខ្ញុំស្លាប់បាត់ទៅហើយដូច្នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះបន្តទៅទៀតខ្ញុំសូមបញ្ជាក់ពីឯកសារបស់បងម៉មណៃដែលសល់ទុក ខ្ញុំប្រើឯកសារនេះគ្រប់បែបយ៉ាងដំបូងគឺខ្ញុំឃើញនៅទំព័រ1គឺទំព័រលេខ ERN 00 078 012វគ្គដែលខ្ញុំហើយនឹងបំមងថ្ងៃទៅរៀននៅស្តាតជាមួយលោកគ្រូសំសេនទាំងពីរនាក់ គឺចាប់ផ្ដើមនៅថ្ងៃ21 ខែ6 ឆ្នាំ1975ដូច្នេះគាត់នឹងឃើញពាក្យនឹងវាកែអារម្មណ៍ខ្ញុំពីលើកមុនអារម្មណ៍ខ្ញុំខ្ញុំគិតថាខ្ញុំមកភ្នំពេញថ្ងៃ20កក្កដាដល់ឃើញវគ្គនឹងខ្ញុំកែអារម្មណ៍ខ្ញុំអស់ពីទៅតាមឯកសារដែលមានច្បាស់ណាស់ឯកសារវាបញ្ជាក់ស្អីស្អីច្បាស់ទាំងអស់ដូច្នេះបានឯកសារបងមុំណៃមួយនេះខ្ញុំបញ្យល់ស្អីស្អីបានច្រើន មេគៀប៉ាក់ដែលបងសុនទេនអតិសនីមក៏នៅក្នុងមេគៀប៉ាក់ដែលខ្ញុំអតិសនីមនៅក្នុងសំភៃមួយក៏នៅក្នុងដូច្នេះនេះវាបញ្ជាក់ឲ្យឃើញថាយើងប្រើឯកសារនេះទៅតាមវាតម្លៃឯកសារនេះវានឹងតម្លៃជាប្រវត្តិសាស្ត្រសម្រាប់ស.21យើងផងហើយជាផ្នែកមួយនៃការងារប៉ាក់ផងដើម្បីឲ្យយើងយល់បញ្ហានេះបានថាឯកសារនេះ ព្រឹកមិញបងមានប្រសាសន៍ថាមានតអសបងសិក្សាតែតាមព្រឹកមិញទេនៅទំព័រ00 078មានអសណាត់នឹងនោះហើយប្រហែលទំព័រតទៅទៀតមានអសខ្ញុំពីរឿងសួរចម្លើយបន្តិចសរុបមកគោលជំហរធ្វើការងាររបស់ខ្ញុំឥឡូវឲ្យតែឃើញអសខ្ញុំឲ្យតែឃើញអសបង ឲ្យតែឃើញអសមិត្តហោឲ្យតែឃើញអសមិត្តប៉ុនឲ្យតែឃើញអសមិត្តហ៊ុនស្រែខ្ញុំទទួលស្គាល់ព្រៀមថាឯកសារស.21អត់ប្រកែកកាលពីនោះយើងគិតគូរតទៅទៀតដូច្នេះជំហរដែលបងមានប្រសាសន៍ថាហាក់ដូចជាអសខ្ញុំជំហរនេះធ្វើឲ្យចិត្តប្រជាជនកម្ពុជាយើងគេវាយតម្លៃស្រាល់ជំហរបងសូមបងរក្សាជំហរនេះឲ្យច្បាស់ស្អីដែលយើងបានធ្វើប្រហែលនិយាយកុំខ្លាចងប់ចោល អក្រិតរបស់ខ្ញុំចំពោះចិត្តប្រជាជនកម្ពុជាធំខ្ញុំទទួលទាំងអស់ក្នុងសំភៃមួយបងមានប្រសាសន៍ចុះកុំខ្លាចយើងកែមិនបានទេតម្រៃស្រាប់កុំយកចង្អេរទៅបាំងនេះយើងយកសញ្ញាអំពីកូនសញ្ញាទៅបាំងបាំងកុំបាំងអក្រិតកម្មរបស់ខ្ញុំខ្ញុំទទួលបងមានប្រសាសន៍ចុះនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះ ទីមួយអំពីស្មារតីមនុស្សធម៌ដែលយើងត្រូវតែខំបំពាក់ឡើងវិញខ្ញុំមិននិយាយវែងឆ្ងាយអំពីស្មារតីមនុស្សធម៌ស្អីទេយើងគិតមើលប្រជាជនកម្ពុជាដែលបាត់បង់ជីវិតអស់ជាង1,000,000នាក់តើស្នាដៃនរណាសតិអារម្មណ៍របស់ខ្ញុំឥឡូវខ្ញុំបញ្ចាំងទៅឃើញស្នាដៃរបស់បកកុម្មុយនីស្តកម្ពុជាតើបកកុម្មុយនីស្តកម្ពុជានរណាមានខ្ញុំតាមពិតបងក៏ត្រូវទទួលស្គាល់ថាមានបងខ្លួនឯងដែរ យើងទទួលខុសត្រូវទាំងអស់គ្នាតាមផ្លូវចិត្តចំពោះការបាត់បង់អាយុជីវិតប្រជាជនយើងទម្លាក់ទៅលើអនាគតបានទេហើយយើងអត់មានសិទ្ធិកែថាមេគៀនេះវាត្រូវទេមេគៀនេះយើងចម្លងប៉ប៉យើងបងប៉ុលគាត់ចម្លងតាមអាក្រុមបួនអ្នកយើងត្រូវទទួលស្គាល់បញ្ហានេះយកបញ្ហាចាស់មកនិយាយមិនបានទេខុសនឹងលោកកទេសនៈយើងពីអ្នកមានលោកកទេសនៈមិនត្រូវគ្នានេះសូមបងពិនិត្យបញ្ហាលោកកទេសនៈនេះឡើងវិញដោយឡែក
ខ្ញុំទទួលស្គាល់ហើយថាការចងចាំរបស់បងអន់ជាងការចងចាំរបស់ខ្ញុំដូចពីរឿងចៅសេងចៅសេងខ្ញុំបានប្រាប់មិត្តហោឲ្យយកទៅនៅជាមួយបងកន្លែងសួរចម្លើយវៀតណាមដើម្បីឲ្យគាត់មានឱកាសធៀបមានអីយើងអបបានអបធម្មខ្ញុំច្បាស់ណាស់រឿងនេះខ្ញុំសូមលើកឧទាហរណ៍ថ្ងៃមុនខ្ញុំនឹកចៅសេងខ្ញុំទៅលេង เราเข้าตัวเล่นจ่ายเสียงกับปราดปีนรถดำเสียงนุ๊กเจ๊ปารังตัดเชียงสดัดในเบื้องต่ำเข้มจ้ำโดยอาหรับมิโซดิบจะบ้องจ่ายเสียงกันเมียนภาษาเท้าสดัดอาหรับมิโซดิบกินในเย่เมียนปารังให้ลีลาตั้งคลาสอันนะบ้องเมียนภาษาเพียงแต่งประมวลวิโยไอ้ตาลาตั้ง ถ่ายลูกจ่ายเสียงรำบอลวิโยไอ้อันนี้เรื่องที่เรื่องบ้องให้นั่งครูบอกบ้องเร่กับปนักเข็มรำดักเรื่องนี้ล้างดำไปไอ้ดังท่าจ่ายเสียงขึ้นปัจจุบันหนึ่งเราคราวนี้จ่ายเสียงทางเลือกยาวตรงติดขึ้นนั่งเทมันยิ่งตรงติดนี่เรื่องเด็กบ้องเพลงกับปนักเด็กปรึกใหม่บ้องเติมเมื่อไอ้ขึ้นสมัครได้มนุษย์ทอดได้ยิ่งเติมแบบมันโตไอ้เมียนของครูยืนยี่ปีศาจสตราจ่าพิงตันยิ่งตรงปีเนี้ย สัตว์ตัวสกอตถ้าศาสนาจะเป็นต้นจะครูบ่อยยิ่งขยมอัตตันเยวิญชัยทำไมมันขยมสลายศาสนาจะเป็นต้นที่ก็ปัญไตขยมปานตะเซจิมเรียบเนี่ยบองนี่ได้เมียนมุกในตีนี้ให้ได้บันดังรัตตะปีนี้ได้จิตบทไตรจะบองหรือบอกลูกครูเรื่องราวหกหายให้เขมันยี่ดีก็ปัญไตยิ่งเธอไม่ คำปนดับปนตามองสิ่งที่ตายบ่อยยิ่งช่วยรบกับยิ่งดังปีเรื่องก็กระมัดนาสัตย์ไทยนี่สกอลลุกก็โดยเจ็บไปเช่นกันไปเจียก็โดยจิตพิเศษเพื่อกี้ดำปนดังรัฐบาลนี้วิหารโดยยิ่งใครดักนี่จะเป็นจะเมาอะไรนี่ยิ่งคำกึศอ่ะนี่ดำไม่รู้การเปิดเอื้อคืนตายอย่างไม่ยืนกว่าขยมสมบองรมรักหลังวิ่งเมตตาช่วยรบเรื่องก็เอาชนะ นี่อะไรดำเป็นรัฐบาลปีนี้ในสองสายตาลูกครูสลับในไอ้หน้าอัตตันจ้ะก็จังบานดังท่าทิศในไอ้หน้ายิงช่วยกัดเตยขยมบานช่วยกัดคลาหายอะไรยิงลงขึ้นช่วยกัดต่อเลยที่เตยรอไอ้คืนปัญหาหนึ่งนี่ให้ปนดกมโนสิจิตนามโนสุทโธแล้วเอาคืนแต่ยิงบานเกิดกู้ดอลข้อหนึ่งเตยเจมโนสุทโธ ยิงโยลกกระเทศนักกุมนี่มาบังบกตึงบานดิจิตปัญญจนนั้นอันกลัวยิงดินิสสมจิมเดียบเบิดแต่เชิดปัญญจนกรรมปัญญมันอันกลัวยิงหายองศาวนาการนี่ก็เกี่ยวอันกลัวบังอ้อยบังได้สมบังเมียนภาษาคำคลาดเอาแต่มันตรองสลับเจ้านี่อดัมกติระบอกขยมเป็นนี่ขยมสมปัญญปนเนี่ยสมกรบบองสมกรบองศาวนาการ trong bên bây giờ ấy tới bây giờ ví Thank you, Mr. President. I would like to take the speech of the accused now to grant the witness again the opportunity to not to respond, but to take the words of the accused and maybe the civil parties who are here, and the daughter and the wife of Mr. Pungton. Maybe the witness has changed a little bit and opened his mind and would like to elaborate further on the fate of Mr. Pungton. Than he did before, and this is a unique opportunity to use here before this court, and therefore I ask the chamber to give the witness again this floor if he would like to elaborate on this more. Thank you very much. Say basan chikot chong somdai mate trong chumnoi ni sumokun. Lok mom nai. បន្ទាប់ពីស្ដាប់នៅការកំណត់សម្គាល់របស់ជនចាប់ចោតនៅការផ្ដល់សក្ខីកម្មរបស់លោក
ចង់មានយុបល់អ្វីផ្សេងទៀតទេពាក់ព័ន្ធជាមួយនឹងអង្គហេតុទូទៅដែលកើតឡើងនៅមន្ទីរសន្តិសុខស.21និយាយរួមហើយដែលឡែកគឺមានការពាក់ព័ន្ធជាមួយនឹងសាស្ត្រាចារ្យមហាបរិញ្ញាឈ្មោះភឹងតុននោះដែលសម្រាប់ការលើកនេះគឺមានការសង្កត់ធ្ងន់ពាក់ព័ន្ធទៅនឹងរូបខ្លួនគាត់គឺសាស្ត្រាចារ្យមហាបរិញ្ញាភឹងតុន សំក្រុមលោកប្រធានខ្ញុំសូមមានមតិដូចតទៅខ្ញុំសូមថ្លែងនៅសេចក្តីសោកស្រាយចំពោះគ្រួសារលោកភឹងតុនជាបុគ្គលហើយបើតាមខ្ញុំដឹងគឺគ្រួសារលោកភឹងតុន លោកទៀនសូមអនុញ្ញាតអោយសាកសីសម្រាប់បានបន្តិចដើម្បីសម្រួលអារម្មណ៍ស្មោះគុណអង្គជំរះសម្រាប់ហើយកំពុងតែអង្គុយស្ដាប់មើលគាត់នឹងអីអត់ហ៊ានប្រកាសសម្រាប់សម្រាប់ទេវាតែវាអស់ពេលច្រើន អងនៅមិនគាត់មានលទ្ធភាពអាចបន្តបានអត់ព្រោះនេះជាការក្តុកក្តួលអារម្មណ៍របស់គាត់ចំលោកប្រធានអនុញ្ញាតឲ្យខ្ញុំបន្តទៅទៀត បញ្ហានេះខ្ញុំស្រាប់ក្រោយណានេះម្យ៉ាងទៀតគឺជាទូទៅក៏ខ្ញុំសោកស្រាយដែរសូម្បីតែបងប្អូនបកើតរបស់ខ្ញុំក៏ស្លាប់ដែរបងប្អូនប្រុសៗក៏ត្រូវរងគ្រោះនៅពេលនោះដែរ រងទាំងកូនទាំងប្រពន្ធនេះជាគេហៅថាកលាហលអាពេលនឹងវាអញ្ចឹងយើងក្រណមានសេចក្តីសោកស្រាយទៅប៉ុណ្ណឹងទេមិនដឹងទៅធ្វើម៉េចទៀតទាំងរូបខ្ញុំទាំងគាត់នឹង ចំពោះប្រជាជនទូទៅក៏វាមានការបាត់បង់ដូច្នេះវាមានការសោកស្រាយទាំងអស់គ្នាទេហើយបើនិយាយតាមសាសនាវិញគឺថាធ្វើម៉េចផលកម្មយើងវាអញ្ចឹងនេះខ្ញុំបាយទៅលើសពថ្ងៃអាកាត់ចិត្តគឺបាយទៅលើសាសនា ទៅលើផលកម្មការសោកស្រាយចិត្តមានណានេះសូមលោកប្រធានជ្រាបហើយសូមលោកស្រីរបស់លោកភឹងតុនសូមជ្រាប បញ្ហាដែលមានការបន្តឆ្ងល់នេះតាម
Khyom sđap tư kư samnua nó chong su tha tơ lok mom nai mien poramien avay chraun chieng avay da lok ban phdal ruoy hai pek pon chmuoy ning bokkul robos chmuoh phueng ton nei chok vesna robos koat neu knong munti so 21 nuk dai ru te ban dai tha dang leuh vi avay dai lok ban thveu sakhai kam neu chraun samnua dai pek pon chmuoy ning phueng ton ni so tha ta mien tae panang te rư ko mien poramien aich leuh vi ni krai lou lok leak knong chat hai nyei mon toan ban nyei mok oh krai pe dai lok ban sdap neu ka kot thomkol neu samdai robos chun chob chaut ta lok mien avay dai chong nyei bat thaim tiet te rư ko mien avay pahail rapha pahail nang avay dai lok ban nyei ruoy hai tae panoh te ខ្ញុំជម្រាបលោកប្រធានខ្ញុំមានតែដូចធាតុពិតនៃការសន្និដ្ឋានរបស់ខ្ញុំពេលនោះចឹងខ្ញុំសន្និដ្ឋានប៉ុណ្ណឹងគឺខ្ញុំហេតុណាស់ហើយដើម្បីរយុទ្ធធរនៅពេលនោះឯការដេញដឹងស្អីតទៅទៀតនឹងគឺ ខ្ញុំបាទដូចយប់អញ្ចឹងវាចាប់ត្រឹមពីក្រោយសន្និដ្ឋានហ្នឹងគឺគ្មានអីដឹងតទៅទៀតទេសូមលោកជ្រាបអរគុណខ្ញុំមកណៃជាថ្មីម្ដងទៀតដែលខ្ញុំបានលះបង់ពេលវេលាមកចូលរួមផ្ដល់តែខិតកម្មតាមការកោះហៅរបស់អង្គជំរះ ហើយអង្គជំរះក៏បានដឹងផងដែរថាវាជាការលំបាកណាស់សម្រាប់ខ្លួនអ៊ំផ្ទាល់ដែលមកធ្វើតែខិតកម្មនេះដោយខ្ញុំទៅនឹងសំណួរជាច្រើនពីអង្គជំរះនិងភិក្ខុនានីហើយក្រៅពីនោះគឺនៅមានបញ្ហាលំបាកជាច្រើនទៀតដូចជាពេលវេលានៃហេតុការណ៍នោះក៏កើតឡើងបើគិតទៅជាង 37 ឆ្នាំបើគិតតាំងពីចិត្តប្រាំមកវាសាមសិបបួនឆ្នាំសាមសិបបីឆ្នាំមកហើយហើយជាការចងចាំរបស់មនុស្សមានកម្រិតហើយមិនបានល្អន់សូម្បីតែភ្លាមៗហ្នឹងបើសិនជាយើងនិយាយអបានល្អន់ហ្នឹងក៏ជាការលំបាកផងវាអាស្រ័យទៅលើសមត្ថភាពយល់ដឹងរបស់មនុស្សផងដែរហើយមួយទៀតគឺការលំបាកផងដែរនោះគឺអំមានវ័យចំណាស់រហូតដល់70 ឆ្នាំហើយ អញ្ចឹងការចងចាំរបស់មនុស្សហ្នឹងគឺកាលបើវ័យកាន់តែចាស់ក៏បញ្ហាការចងចាំក៏កាន់តែមានការបាត់បង់ដែរដូចទោះបីយ៉ាងណាក៏ដោយគឺអង្គជំរះនៅតែអរគុណរបស់អ៊ំដែលបានអញ្ជើញមកនេះហើយឥឡូវនេះការសួរដេញដោលចំពោះអ៊ំក្នុងនាមអ៊ំជាសាក្សីនៅក្នុងរឿងក្តីនេះគឺបានទីបញ្ចប់ហើយសូម អំត្រឡប់ទៅវិញទៅផ្ទះវិញចុះមន្ត្រីតុលាការសម្រាប់ទម្រួលជូនលោកមុំណៃទៅតេតតងជាមួយនឹងអង្គភាពគាំពារសក្តិជំនាញអ្នកសក្តិនិងអ្នកជំនាញដើម្បីឲ្យសម្រាប់ទម្រួលរៀបចំជូនគាត់ទៅកាន់លំនៅឋានរបស់គាត់វិញហើយឲ្យអញ្ជើញសាក្សីកំហុយ ចូលមកកាន់សាលសម្ណការនិយាយថាមេធាវីថាប្រញ្ញា Thank you.
Thank you, Mr. President. I just thought I'd take this opportunity whilst the witnesses are in transition just to make a brief statement. What perhaps might leave the public a little bit confused about the procedure of the ECCC. The defense stated earlier that it's the prosecution in these proceedings that calls witnesses. As your honours are aware, but maybe the public may not be. The prosecution doesn't call witnesses, but it's the trial chamber that calls witnesses. And the trial chamber only calls witnesses under Rule 80bis if it considers that their appearance would be for the good administration of justice. This is not the common law system. This is based on the civil law. And I think my friend well understands that it's the trial chamber's decision as whether who is to be called. I just think for the general public it's important for them to understand that. Obviously we understand that in the courtroom, but they may not. យើងនៅក្នុងសាលសនការយើងយល់ទាំងអស់គ្នាប៉ុន្តែសាធារណជនមិនទាន់ជ្រាបបញ្ហានោះទេអគុណដល់ការគាត់ទំគល់របស់លោកតំណាងថាប្រញ្ញាអន្តរជាតិសំជើញលោកមេធាវីហ្វង់សូរូមែរស៊ី monsieur le présidentPour être complet, puisque le bureau des co-procureurs veut informer le public, vous devriez ajouter, monsieur le procureur, que la Chambre convoque les témoins sur proposition de chaque partie. Vous avez établi une liste de témoins que vous avez proposée à la Chambre. La Défense a établi une liste de témoins.Qu'elle a proposé à la Chambre. Il est exact de dire que suite aux propositions que chaque partie fait, c'est la Chambre elle-même qui convoque. Mais c'est vous qui avez proposé la liste des témoins du procureur et notamment le témoin qui vient de comparaître. Ça, c'était pour répondre. Monsieur le Président, toujours pareil, puisque nous sommes entre deux témoins,Je continue à être préoccupé par l'information qu'il y a lieu, me semble-t-il, de donner aux témoins qui vont suivre. Une fois encore, je ne parle pas ici du problème de l'auto-incrimination. Je parle du problème de l'entreprise criminelle conjointe, qui est un problème nouveau. Et il me semble véritablement difficile de ne pas informer les témoins de cette situation. Alors la Chambre décidera ce qu'elle veut, mais la Défense prend ses responsabilités et la Défense dit qu'il faut prévenir les témoins et il faut corriger ce qui a été dit ce matin en audience par mon confrère procureur national. Il faut corriger cela. Il est faux de dire aux témoins que les faits sont prescrits. C'est faux. Vous écrivez le contraire. Donc vous ne pouvez pas laisser...planer des choses pareilles. Ou en tout cas, vous ne pouvez pas avoir deux discours. នងកណីភិក្ខុដែលចង់មានបំណងជាក់លាក់ណាមួយអំពីនីតិវិធីនៃការស្ដាប់សាក្សីពិសេសរបៀបនេះសូមភិក្ខុដាក់សំណើជាក់លាក់មកអង្គជំនុំជម្រះជាមុនដើម្បីអង្គជំនុំពិចារណាមើលថាតើគួរដោះស្រាយនីតិវិធីនៃការអនុវត្តវិធាន28នោះតាមរបៀបណាត្រូវបើកកិច្ចប្រជុំជាសម្ងាត់និយាយរបៀបណាដើម្បីជាប្រយោជន៍ក្នុងការអនុវត្តវិធាន28ក្នុងការស្ដាប់នៅចម្លើយសាក្សីនោះឲ្យបានច្បាស់លាស់យើងមិនយល់ច្រឡំទេជាបុគ្គលយើងក៏សង្កល់ឃើញថាមេធាវីសិតតែកេងចំណេញអំពីវេទិកានេះចង់បានព័ត៌មានពិតត្រឹមត្រូវពីសាក្សីប៉ុន្តែ
បង្ហើបនឹងលើកម្ដងហើយម្ដងទៀតនៅសិទ្ធមិនឆ្លើយនឹងសំណួរទាំងឡាយដែលនាំឲ្យមានវិរុទ្ធភាពលើខ្លួនឯងវាផ្ទុយគ្នាបើសិទ្ធក្នុងការមិនឆ្លើយវិរុទ្ធភាពលើខ្លួនឯងកាន់តែច្រើនការនិយាយពិតរបស់សាក្សីក៏ថយទៅតាមនោះដែរ បើសិទ្ធនោះមែនតែនអស់គឺសាក់សីមានសិទ្ធមិនឆ្លើយបានអញ្ចឹងពេលនេះសាក់សីមិនទាន់មកកោះហៅចូលទេភាគីអាចដាក់សំណើជាលិលាអសអោយបានច្បាស់លាស់ពីព្រោះការប្រជុំត្រៀមរៀបចំសមណការភាគីមិនបានលើកអំពីបញ្ហានេះមកដល់អង្គជំនះដើម្បីធ្វើការបើកកិច្ចប្រជុំពិភាក្សានោះទេ កិច្ចការនេះគឺជាកិច្ចការត្រៀមរៀបចំសមណការដែលត្រូវធ្វើជាសម្ងាត់មិនមែនធ្វើជាសាធារណៈឲ្យសាធារណជនស្ដាប់អំពីបញ្ហាបច្ចេកទេសក្នុងការប្រព្រឹត្តទៅនោះឡើយឥឡូវសួរថាតើភាគីនំណាងសហប្រជាជាតិនឹងមេធាវីការពារក្តីនៅតែប៉ុនប៉ងលើបញ្ហានេះទេឬក៏គ្រាន់តែជាការកេងចំណេញនៅក្នុងដំណើរការនីតិវិធីសមណការតែប៉ុណ្ណោះនឹងនិយាយអ្នកច្បាស់ Your Honor, the very thing that you're concerned about is the same concern of the co-prosecutors, namely that if these issues are to be raised or needed to be raised, they should be raised under the rule 28.8, which means that it should be raised in camera. It was inappropriate for the Defence Council to raise it for the third time this week, and I would just submit that if it's to be done, it should be done in camera. បើសិនជាចង់លើកបញ្ហានោះគឺក៏បីលើក្នុងសវនកម្មអសាធារណៈ មិត្តវិការពេលក្តីមានអីទេ ឥឡូវនេះនិយាយគ្នាអស់ កុំឲ្យវាមានបញ្ហាទៀត ពីព្រោះត្រូវធ្វើដំណើរទៅច្រើនអ្នកទៀតណា មិនមែនធ្វើម្នាក់ហើយបង្កើតបញ្ហា ម្នាក់ហើយកើតបញ្ហានោះទេ និយាយឲ្យច្បាស់លាស់ Monsieur le Président, j'ai dit ce que j'avais à dire. J'ai noté que le procureur national s'est exprimé ce matin en public et j'ai répondu en public. Mais si la Chambre le souhaite, la défense est prête à participer à un débat à huis clos sur cette question qui est une question grave qui dépend de la position des procureurs. Maintenez-vous, oui ou non, l'entreprise criminelle conjointe? Again, Your Honours, the defence are confusing and misleading. JC has got nothing to do whatsoever with the right to self-incrimination. តើតើនឹងសហការកម្មក្រុមគ្មានអ្វីពាក់ព័ន្ធនឹងការឆ្លើយតបបន្ទុកខ្លួនឯងនោះទេដូច្នេះហើយគឺខ្ញុំសូមបញ្ជាក់ត្រឹមនេះចំពោះសេចក្តីសន្និដ្ឋានរបស់ខ្ញុំ
ឥឡូវអង្គជំរះប្រកាសសម្រាប់20នាទីរហូតដល់ម៉ោង3ខ្វះដល់ខ្វះ5នាទីអញ្ជើញចូលវិញដើម្បីបន្តកិច្ចនីតិវិធីសម្ដការលើសសៃខេ W09 ហើយមន្ត្រីតុលាការកំអល់គាត់ជួយមកចាំដល់ពេលម៉ោងចាំរងចាំបញ្ជាពីខ្ញុំសូមអញ្ជើញគាត់ចូលបន្ទប់សម្ដការ